ใจเราเกิดสมศักดิ์สิแกบอยบานจันทร์ให้หนึ่งไลค์ให้หนึ่งเสียวิดีโอก็คือออมเงินนะมันในยัยบ้าบ้าอย่างส้มสู้มวยกรมในอนาคิมีខ្ញុំបាទមកពីរៃឈ្មោះសៃប្លុកហ្គើថ្ងៃនេះគឺខ្ញុំធ្វើប្លុកគឺនៅសាលារៀនថ្ងៃនេះគឺខ្ញុំមានសកម្មភាពច្រើនណាស់ជាមួយនឹងគ្នាខ្ញុំគឺថ្ងៃនេះគឺខ្ញុំមកកោលកោសិស្សនេះអូខេខ្ញុំសង្ឃឹមថាអ្នកនរនឹងតាមដានវីដេអូមួយនេះហើយក៏អត់មានទេចាំតាមដានអ្នកនរទៀតតែកុំភ្លេចជួយចុច like អូខេបើអ្នកមកខ្ញុំទៅបាទ subscribe ផងដែរនឹងដឹងជាមួយផង So fucking when you smile Hey! Bro! So warm and dead. Hi, bro! Facebook.ดิสคัมพิวไอดอลดิสคัมพิวถวยเต็มนั่งไอ้ดิสิสาดสิสาดสิสาดSad. Yeah. Say sad. Hey. Yeah. Hey. Hey. Yo. Take a look at what you read. So, you may choose to chill when locking on and sign up a locker. Three rep on that night, name and band rep on the way. Chant a chong in yate bond. Take the same locker, some stuff to grab my band. Just hiding light, hiding fear. With all cotton armor now. Money, yay, lay, lay, new day. Cotton, yellow, white, pee, cane, and die. Go to your punk, you search it a lot. Rap, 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 money, yay, pee, monte, and ask you to get a little bit of it. Okay.បងបងបងខ្ញុំសុំសួរមួយក្រុមអ្នកអាណាគីមីពួកវិញគឺបាត Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
អ្នកប្រតិទុយកាប់ទៅស្ដាប់បាទអូខេឥឡូវហើយតែបាទហើយបាទលោតរបៀបពីក្រោយបាទយាយយាយជើងស្ដាប់ជើងស្ដាប់អត់ត្រូវមកដល់ថ្មមកជើងស្ដាប់យាយយាយមកដៃមកដៃស្ដាប់ហើយកុំស្ដាប់ចិត្តកុំឆ្វេងស្ដាប់ពួយមកអងនេះឡូគឺពួកយើងគឺចាញ់ទៅទៀតហើយគូមកបាយបាយខ្ញុំទៅទីហើយអូខេគុកនចាថាការតាមអានទស្សនានៅវីដេអូមុនហើយកុំលេចជាតាមអ្នកមកពេញចិត្តអូខេគីមអរគុណបាយបាយបាទ like and subscribe below here ហើយ comment នៅពីមួយដែល we all we all ហើយ thank you for blue lover blue lover អូខេអរគុណអរគុណច្រើន and សាក់អ្នករៀនសូត្រនេះអូខេអរគុណច្រើនមានអ្នកពីនិយាយច្រើននេះមានអរគុណបាយបាយតាមជួបគ្នានៅវីដេអូថ្មីៗអូខេបាយ